យីខេងឈួនឯងនៅដេកទៀតឬបើឯងអាចស្ដាប់យកនៅលំហាត់មួយនេះថ្ងៃនឹងរះពីទិសខាងលិចមិនខានទេ ខេងឈួនកុំខ្វល់ពីពួកយើងបងជួយប្អូនផងកុំយីខេងឈួនគេគ្រាន់តែជាអ្នកចិញ្ចឹមខ្ញុំប៉ុណ្ណោះត្រឹមតែជាមនុស្សអត់អាហារស្នេហាម្នាក់ខ្ញុំត្រឡប់មកវិញហើយនៅថ្នាក់ទី12ឪពុកម្ដាយនៅមានជីវិតប្អូនស្រីនៅមានជីវិតត្រកូលយីនៅមានវត្តមានយីខេងឈួនបើឯងភ្ញាក់ហើយចូលក្រោកឈរឡើងអ្នកគ្រូពន្យល់លំហាត់នេះខុសហើយឯងថាស្អីណាសិស្សរៀនខ្សោយជាងគេបែរជាហ៊ាននិយាយថាគ្រូពន្យល់ខុសឯងសាកសមនឹងគេដែរឬនេះគឺជាវិធីសាស្ត្រដោះស្រាយវិជ្ជាគណិតវិទ្យាកម្រិតខ្ពស់យេឈីងស្ហួនឯងទៅណាកំពុងតែរៀននៅឡើយតើពេលវេលាហូរហៀដូចទឹកហូរគំនិតមួយក៏អាចក្លាយជាភាពអស់កលិបកំទេចចោលរាល់ដង្ហើមនៃយុគសម័យដើម្បីគ្រាន់តែបានជួបមនុស្សចាស់វិញម្ដងទៀតងាកក្រោយមើលយុគសម័យរាប់ម៉ឺនឆ្នាំដែលបែកបាក់កំណត់ត្រឹមតែពិភពលោកមនុស្សលោកមិនធ្វើជាអ្នកត្រាស់ដឹងកំណាប់ឲ្យផ្ដេសផ្ដាស់គ្មានន័យអ្វីសោះប្រឡងបញ្ចប់ការសិក្សាបានត្រឹម50ពិន្ទុប៉ុណ្ណោះជីវិតនេះខ្ញុំនឹងមិនឲ្យគ្រួសាររបស់ខ្ញុំរងការឈឺចាប់បន្តិចសោះឡើយជីនស្ហួរឪហេតុអ្វីបានជាអ្នកចេញមកមុនម៉ោងបែបនេះនឹកខ្ញុំមែនទេជីនស្ហួរឪជាតិមុនអ្នកបានក្បត់ខ្ញុំកុហកខ្ញុំជាតិមួយនេះខ្ញុំនឹងមិនឲ្យអ្នកមកបោះបញ្ឆោតខ្ញុំទៀតទេមានការអីនិយាយមកចិត្តដល់ថ្ងៃខួបកំណើតអូនហើយអូនចង់រៀបចំពិធីជប់លៀងនៅសណ្ឋាគារឡុងហៃបងនឹងរៀបចំឲ្យអូនមែនទេមែនទេបានពិធីខួបកំណើតខ្ញុំនឹងរៀបចំឲ្យកាដូក៏ខ្ញុំមានឲ្យដែរយេឈីងស្វានបងពិតជាល្អបំផុតកុំប៉ះខ្ញុំយេឈីងស្វានអញហ៊ានធ្វើត្រជាក់ដាក់ខ្ញុំមែនទេដល់ថ្ងៃខួបកំណើតខ្ញុំនឹងធ្វើឲ្យឯងលុតជង្គង់សុំទោសខ្ញុំវាហ៊ានរុញខ្ញុំចេញមែនទេពីមុនគ្រាន់តែខ្ញុំជួនចិញ្ចាំបន្តិចត្រូវតែតាមអង្វរគេកន្លះថ្ងៃនិយាយថាត្រកូលយាថ្មីនេះកំពុងតែជួបបញ្ហាគេប្រហែលជាអស់លទ្ធភាពហើយទោះអស់លទ្ធភាពក៏ត្រូវតែចំណាយលុយឲ្យខ្ញុំដែរទាំងពិធីខួបកំណើតទូរស័ព្ទនិងកាបូបទាំងអស់នេះហាមខ្វះមួយណាឲ្យសោះដល់ពេលនោះហើយកូនប្រុសត្រកូលឆេនមកឲ្យយាយឈីងសុនបានឃើញថាតើអ្នកមានពិតប្រាកដគេធ្វើបែបណារងចាំគេចំណេញពីគេនៅថ្ងៃខួបកំណើតរួចខ្ញុំនឹងបោះបង់គេចោលភ្លាមការពិតដែលខ្ញុំធ្លាប់តែមិនចាប់អារម្មណ៍វាស្ដាប់ទៅរំខានត្រចៀកតាំងពីដើមមកជីនស៊ូលឪការសម្ដែងមួយនេះខ្ញុំនឹងសម្ដែងជាមិត្តជាមួយអ្នករហូតដល់ចប់លោកប្រុសទី3ហេតុអ្វីបានជាលោកប្រុសត្រឡប់មកមុនពេលកំណត់បែបនេះត្រូវហើយលោកប្រុសទី3ហៅខ្ញុំថាលោកពូលីយ៉ាងនឹងមែនទេមកដល់ពេលនេះកូនអុកតែញុំវិញហើយយេឈីងសៀនអញកំពុងធ្វើស្អីហ្នឹងតើមានរឿងអីកើតឡើងនៅសាលាបងប្រុសអាក្រក់បងធ្វើឲ្យម៉ាក់យំទៀតហើយប្អូនស្រីជាតិមុនបងការពីអូនមិនបានជាតិថ្មីនេះគ្មានអ្នកណាម្នាក់អាចប៉ះពាល់អូនបានទៀតឡើយប្អូនប្រុសទី3សាលាទើបតែខលមកគេប្រាប់ថាអញជាប្រមាថគ្រូថែមទាំងរត់ចេញពីសាលាមុនម៉ោងទៀតលោកប៉ាដឹងរឿងអស់ហើយគាត់កាន់ខ្សែដីត្រឡប់មកវិញហើយយេឈីងសៀនឯងចេញមកក្រៅភ្លាមរៀនមិនរៀនបែរជាមកដេកក្នុងថ្នាក់ហ៊ានប្រកែកជាមួយគ្រូហើយដើរចេញពីសាលាមុនម៉ោងទៀតយេឈីងស្ហួនអញចង់ធ្វើឲ្យគេឈ្មោះត្រកូលយាយខ្លាចជាអាម៉ាស់មែនទេលោកម្ចាស់លោកម្ចាស់កុំវីកូនអីលោកលោកម្ចាស់ថ្ងៃនេះកូនយើងវាហាក់បីដូចជាចម្លែកសាកសួរវាឲ្យច្បាស់សិនទៅក៏ព្រោះតែអ្នកឯងរ៉ាប់រងការពារវាពេកនឹងហើយលោកឪពុកកូនត្រឡប់មកវិញហើយប្រាប់មកមើលថ្ងៃនេះវាមានរឿងអីកើតឡើងកូនគ្រាន់តែយល់ឃើញថាក្រុមគ្រួសារសំខាន់បំផុតត្រកូលវាងកាប់ដាច់ប្រភពទំនិញអស់ហើយថែមទាំងដណ្ដើមអតិថិជនយើងទៅទៀតធនាគារក៏ស្រាប់តែទាមទារឲ្យសងប្រាក់កម្ចីដែរ3ថ្ងៃយ៉ាងយូរត្រឹម3ថ្ងៃទៀតក្រុមហ៊ុនយើងនឹងខ្សែធនមិនខានចុះកូនយើងត្រូវធ្វើយ៉ាងណាទៅប៉ាសុំទោសកូនទាំងអស់គ្នាត្រកូលវាងចង់បង្កាប់ត្រកូលយេឲ្យដល់ផ្លូវត ជីនសួននេះមិនមែនរឿងដែលអ្នកត្រូវខ្វល់រឿងក្នុងជំនួញអ្នកមិនយល់ទេព្រឹកស្អែកនេះបញ្ហាទាំងអស់នឹងត្រូវបានដោះស្រាយបានប៉ាជឿកូនម្ដងចុះត្រកូលវាំងលុយនេះពួកអ្នកត្រូវតែសងត្រកូលយាវិញជាតិនេះខ្ញុំនឹងយកពួកអ្នកមកធ្វើជាដើមទីលោកវាងប្រភពទំនិញទាំងអស់របស់ត្រកូលយេត្រូវបានយើងកាត់ផ្ដាច់អស់ហើយអតិថិជនសំខាន់ទាំង3ក៏បានបង្វែរទៅរកត្រកូលវាងដែរចុះធនាគារវិញពួកគេបានដេញដល់ទារប្រាក់កម្ចីហើយ3ថ្ងៃយ៉ាងយូរត្រឹមតែ3ថ្ងៃប៉ុណ្ណោះត្រកូលយីនឹងត្រូវខ្សែធនទាំងស្រុងយីលីងធានរឹងមាំពេញមួយជីវិតលើកនេះខ្ញុំនឹងធ្វើឲ្យវាលុតជង្គង់ចុះយកភាគហ៊ុនមកប្រគល់ឲ្យខ្ញុំចុះកូនប្រុសពើត្រកូលយីវិញវាគ្រាន់តែជាអាមនុស្សឥតប្រយោជន៍ដែលចេះតែរត់តាមស្រីតើវាអាចធ្វើអ្វីបានទៅត្រកូលវាងពួកឯងស្មានថាត្រកូលយីស្លាប់ហើយមែនទេគួរឲ្យស្ដាយខ្ញុំត្រឡប់មកវិញហើយលោកប្រធានយីបើមិនលក់ភាគហ៊ុនឲ្យត្រកូលវាងទេនោះពួកយើងនឹងត្រូវបញ្ចប់ទាំងអស់គ្នាមែនហើយមែនហើយត្រូវហើយលោកប្រធានយីត្រកូលវាងទាមទារចម្លើយពីយើងត្រឹមម៉ោង3រសៀលនេះតើត្រូវធ្វើដូចម្ដេចទៅចាងគូហ្វិនមើលនេះលោកប្រធានយីនេះមិនមែនជារូបមន្តធម្មតាទេនេះជារូបមន្តថែរក្សាសុខភាពបុរាណកម្រិតកំពូលត្រកូលយីមានសង្ឃឹមហើយអាចងើបមុខរួចមែនទេមិនមែនត្រឹមតែងើបមុខរួចប៉ុណ្ណោះតែដាក់លក់លើទីផ្សារផលិតផលរបស់ត្រកូលវងនឹងត្រូវយើងកំទេចចោលទាំងស្រុង King Chuan មិនថាត្រូវចំណាយប៉ុន្មានទេត្រូវតែយករូបមន្តពេញលេញមកឲ្យបានបើចាំបាច់ប្រើកម្លាំងបាយទៅលទ្ធផលស្ថិរភាពត្រូវបានបញ្ជាក់ហើយទិន្នន័យសកម្មលើផលិតផលដូចគ្នានៅលើទីផ្សារដល់ទៅ3ដង3ដងបើដាក់លក់លើទីផ្សារមែនផលិតផលសំខាន់ទាំងអស់របស់ត្រកូលវងនឹងហិនហោចមិនខានដាក់ទូរស័ព្ទចុះក្រោយបញ្ចប់កិច្ចប្រជុំកាលពីម្សិលមិញត្រកូលវងបានដឹងដំណឹងពីរូបមន្តនេះភ្លាមពន្យល់មើលលោកប្រធានយេខ្ញុំគ្រាន់តែចង់ទុកច្បាប់ចម្លងបំរុងទុកប៉ុណ្ណោះពេលគ្រូសាយេជួបវិបត្តិបែរជាក្បត់ទៅវិញចាប់ពីថ្ងៃនេះទៅរារាំងគ្រប់យ៉ាងកុំឲ្យត្រកូលយេងើបមុខរួចលោកប្រធានត្រកូលវាងនឹងមិនទុកឲ្យពួកអ្នករស់នៅសុខស្រួលឡើយថតបានតែមួយជ្រុងប៉ុណ្ណោះយេលីងធានដឹងខ្លួនលឿនពេកហើយអ្នកខាងក្នុងរបស់យើងកំសាកពេកអាឥតបានការឥឡូវត្រូវធ្វើម៉េចក្រុមហ៊ុនយេតួបានទុនសហការ100លានរួចហើយត្រឹមតែសិស្សវិទ្យាល័យម្នាក់សោះហ៊ានមកបំផ្លាញផែនការត្រកូលវាងរបស់ខ្ញុំខ្ញុំពិនិត្យមើលហើយរូបមន្តនោះទំនងជាយេឈីងស្វានជាអ្នកយកចេញមកតាមដានយេឈីងស្វានឲ្យជាប់ខ្ញុំចង់ដឹងថាវាជានរណាតើក្នុងដៃរបស់វានៅមានអ្វីលាក់ទុកទៀតចុះបើវាមិនព្រមសហការអញ្ចឹងត្រូវធ្វើឲ្យវាដឹងពីរសជាតិទុក្ខវេទនាបន្តិចទៅលោកប្រធានយេទុនបានផ្ទេរមកដល់ហើយ100លានចុះត្រកូលវាងវិញភាគហ៊ុនត្រកូលវាងធ្លាក់ចុះយ៉ាងគំហុកតែគូផ្គត់ផ្គង់ចរាចរណ៍ទាំងអស់វាងឈានខុនទូរស័ព្ទមកសុំចរចាដោយផ្ទាល់ប្រាប់គេទៅវាហួសពេលហើយលោកប្រធានយេមិនជួបពិតមែនឬកាលពីត្រកូលវាងជន់ឈ្លីត្រកូលយេរបស់យើងពួកគេមិនដែលទុកផ្លូវរស់ឲ្យយើងទេពេលនេះដល់ពេលពួកគេត្រូវភ័យខ្លាចចម្ដងវិបត្តិក្នុងត្រកូលត្រូវបានដោះស្រាយបណ្ដោះអាសន្នប៉ុន្តែនេះគ្រាន់តែជាសម្បកក្រៅប៉ុណ្ណោះមេខ្លោងពិតប្រាកដដែលបំផ្លាញត្រកូលយេមិនទាន់លេចមុខចេញមកនៅឡើយទេត្រូវតែរៀបចំកសាងឡើងវិញឲ្យបានឆាប់គោលដៅត្រូវបានបញ្ជាក់ហើយយេឈីងស៊ូនកំពុងនៅផ្ទះកុំទាន់ធ្វើអ្វីឲ្យសោះតាមដានវាឲ្យជាប់អញចង់បានវាទាំងរស់រួមទាំងអាចកំបាំងដែលនៅក្នុងដៃវាផងដែរទទួលបញ្ជាលោកប្រុស3ពូលីរឿងអ្វីដែលមិនគួរដឹងកុំសួរនាំអីវាល្អសម្រាប់ពូឯងខ្ញុំបាទមិនបានឃើញអ្វីទាំងអស់មិនបានអ្វីទាំងអស់ដែរភាពស្មោះត្រង់របស់ពូខ្ញុំនឹងចងចាំវាខ្ញុំបាទសុខចិត្តកាត់ទឹកកាត់ដីដើម្បីលោកប្រុស3នោះមិនមែនជាជីងសួនពិធីជប់លៀងខួបកំណើតកុំភ្លេចឲ្យសោះណាខ្ញុំបានអញ្ជើញមិត្តរួមថ្នាក់ជាច្រើនបើអ្នកធ្វើឲ្យខ្ញុំអាម៉ាស់មុខខ្ញុំនឹងខឹងខ្លាំងណាស់ចុះចំណែកអំណោយវិញកុំឲ្យថោកទាបពេកសោះមិនអីទេលោកប្រុសទី3លោកប្រុសទី3មានឡានខ្មៅមួយគ្រឿងនៅពីក្រោយវាបើកតាមយើងតាំងពីសាលាមកមិនបាច់ដេញគេទេទុកឲ្យគេតាមមកប៉ុន្តែបើពូមិនចេញពីសម្បុកតើយើងនឹងវីវាដោយរបៀបណាតើគេមានរឿងអ្វីយេឈីងសួនត្រកូលវាងអញ្ជើញអ្នកទៅជួបសូមអរគុណអ្នកទាំងអស់គ្នា លោកម្ចាស់ទី3លោកម្ចាស់ទៅមុនចុះទុកឲ្យខ្ញុំទប់ទល់នឹងពួកវាឯងមិនសមនឹងធ្វើបែបនេះទេលោកម្ចាស់ពួកវាគ្មានតម្លៃឲ្យលោកម្ចាស់ត្រូវប្រថុយជីវិតឡើយយេឈីងស្វានត្រកូលវាំងឲ្យជំរឿពីដល់ឯងប្រកូលរូបមិនមកឲ្យលុបជង្គង់សុំទោសបើមិនអញ្ចឹងទេយើងនឹងជួយឲ្យឯងលុបជង្គង់ត្រកូលវាំងពិតជាមិនដឹងស្លាប់រស់មែនចោះដៃទៅតើអាចទៅរួចយ៉ាងម៉េចទៅលោកម្ចាស់ខ្ញុំមិនជឿទេថាសិស្សម្នាក់ដូចឯងអាចឈ្នះខ្ញុំបានត្រឡប់ទៅប្រាប់ត្រកូលវាំងវិញទៅបើហ៊ានប៉ះត្រកូលយេទៀតខ្ញុំនឹងធ្វើឲ្យត្រកូលវាំងវិនាសសាបសូន្យលោកប្រធានវាំងអាម្នាក់នោះមិនមែនជាមនុស្សធម្មតាទេគាត់និយាយថាបើហ៊ានប៉ះពាល់ត្រកូលយេទៀតគាត់នឹងធ្វើឲ្យត្រកូលវាំងវិនាសសាបសូន្យរៀបចំឡានមកព្រឹកស្អែកនេះខ្ញុំនឹងទៅសុំទោសត្រកូលយេដោយផ្ទាល់នេះវាជាជាងស៊ុនមែនទេតាំងពីពេលណាមកដែលគេខ្លាំងដល់ថ្នាក់នេះមិនអាចទៅរួចទេគេគ្រាន់តែជាអ្នកបម្រើដែលស្មោះត្រង់នឹងខ្ញុំប៉ុណ្ណោះគឺគាត់នឹងឯងយេឈីងសួនដែលវីតបមនុស្សរាប់សិបនាក់នៅក្នុងវីដេអូនោះពីមុនគ្រប់គ្នាថាគេជាមនុស្សឥតប្រយោជន៍ឥឡូវនេះតើនរណាហ៊ាននិយាយទៀតសូម្បីតែត្រកូលវាងក៏ត្រូវចប់ដែរគាត់ពិតជាខូខើខ្លាំងណាស់ខ្ញុំគិតថាយេឈីងសួនគឺខ្លាំងជាងលីវឈៀងនៃក្លឹបក្បាច់គុណទៅទៀតបងឈៀងរឿងនេះល្បីពេញសាលាអស់ហើយគេថាយេឈីងសួនដែលធ្លាប់តែជាមនុស្សកំសោយម្នាក់ខ្លាំងជាងគ្រូបង្ហាត់សមាគមគុណក្បាច់បុរាណរបស់អញទៅទៀតមនុស្សកាក់ដាច់យូរមានសិទ្ធិអីមកជន់ឈ្លីគេឈ្មោះសមាគមខ្ញុំចាំមើលសិនចុះឲ្យវាដឹងដៃកាលពីមុនគាត់មិនមែនបែបនេះទេឈ្មោះស៊ូអេពេលនេះគាត់ហាក់ដូចជាផ្លាស់ប្ដូរទៅហើយផ្លាស់ប្ដូរហើយយ៉ាងម៉េចទៅគាត់ធ្លាប់សន្យាថានឹងរៀបចំពិធីខួបកំណើតឲ្យខ្ញុំឲ្យតែគាត់មកមានន័យថាគាត់នៅតែមានចិត្តលើខ្ញុំលោកយេលោកម្ចាស់យេកន្លងមកត្រកូលវាងខ្ញុំមានភ្នែកតែគ្មានកែវខ្ញុំព្រមសងសំណងចំនួន300លានហើយនឹងដកខ្លួនចេញពីគម្រោងប្រកួតប្រជែងទាំងអស់សូមលោកយេមេត្តាលើកលែងឲ្យពួកយើងផង300លាននេះគ្រាន់តែជាការប្រាក់ប៉ុណ្ណោះបើត្រកូលវាងហ៊ានលូកដៃទៀតខ្ញុំនឹងដកគ្រឹះដកគោលពួកឯងចោលទាំងស្រុងខ្ញុំមិនហ៊ានទេខ្ញុំនឹងមិនហ៊ានទៀតឡើយលោកម្ចាស់លីវខេងម៉ូមេដឹកនាំសមាគមរបាំត្រកូលយ៉ែងចង់មកជួបលោកដោយផ្ទាល់នៅយប់នេះលីវខេងម៉ូគាត់គឺជាបុគ្គលដ៏អស្ចារ្យម្នាក់នៅក្នុងវិស័យរបាំត្រកូលយ៉ែងប៉ុន្តែលោកគ្រូតើលោកគ្រូពិតជាចង់ទៅជួបសិស្សវិទ្យាល័យម្នាក់ដោយផ្ទាល់មែនឬតើឯងបានមើលវីដេអូមួយនោះហើយឬនៅបានមើលហើយលោកគ្រូពិតជាមានសមត្ថភាពប្រយុទ្ធតែក៏មិនប្រាកដថាគួរឲ្យលោកគ្រូទៅជួបដល់កន្លែងឯងដឹងអីពេលគាត់ចេញដៃដង្ហើមគាត់នៅនឹងនរណាមិនញាប់ញ័រមិនរំកិលខ្លួនសូម្បីតែអ្នករំកម្រិតខ្ពស់ក៏ទប់គាត់មិនបានមួយក្បាច់ផងប្រសិនបើបុគ្គលនេះមិនមែនជាគ្រូកង្វល់កំពូលវាគឺជាកម្រិតលើសពីគ្រូគុណទៅទៀតគ្រូគុណកម្រិតខ្ពស់ដែលមានអាយុត្រឹម18ឆ្នាំនេះមិនអាចទៅរួចទេដូច្នេះហើយទើបខ្ញុំត្រូវតែមកថ្ងៃនេះត្រកូលយេអាចត្រឡប់មកឈរនៅលើកំពូលនៃក្រុងជាងបានទាំងអស់គឺពឹងផ្អែកលើកូនប្រុសរបស់ខ្ញុំយេឈីងស្វានលោកម្ចាស់យេលីវឈីងម៉ូពីគ្រឹះស្ថានក្បាច់គុណជាងសូមគោរពលោកម្ចាស់យេអ្នកអាចប្រើធម្មពលបញ្ចេញពីចម្ងាយបានបើខ្ញុំទីមិនខុសទេនេះគឺជាសមត្ថភាពនោះឯងមិនបាច់ច្រើនពិធីការទេខ្ញុំព្រះករុណាសុខចិត្តចុះចូលតាមបម្រើលោកម្ចាស់យេបើស្មោះត្រង់ធ្វើការឲ្យខ្ញុំខ្ញុំនឹងធានាគ្រឹះស្ថានជាងរបស់អ្នកទទួលបញ្ជាលោកម្ចាស់លោកម្ចាស់យេហេតុអ្វីបានជារឿងរ៉ាវទៅជាបែបនេះមិនមែនគេតែងតែដើរតាមខ្ញុំរហូតទេឆអឺពិធីជប់លៀងថ្ងៃកំណើតនៅតែធ្វើដែរឬទេធ្វើត្រូវតែធ្វើតែគាត់ឥឡូវមិនដូចមុនទៀតទេខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នាបានឃើញទោះយីខេងឈួនខ្លាំងប៉ុណ្ណាក៏ដោយក៏នៅតែជាប្រុសដែលខ្ញុំហៅមកបានត្រឹមមួយម៉ាត់ដែរត្រកូលវងមានអ្នកនៅពីក្រោយមែនពិតយីខេងឈួនស្អែកមកជួបគ្រូនៅការិយាល័យគ្រូមានរឿងចង់សួរយីខេងឈួនបើទោះជាការថ្មីក៏ដោយចុះរឿងរ៉ាវទើបតែចាប់ផ្ដើមប៉ុណ្ណោះកាលពីជាតិមុនពេលខ្ញុំធ្លាក់ខ្លួនខ្លាំងបំផុតគឺគ្រូជាងដែលឲ្យបាយក្តៅខ្ញុំមួយចាននិងកន្លែងស្នាក់នៅមួយកន្លែងគុណនេះខ្ញុំចងចាំវាទុកយូរណាស់មកហើយអ៊ីខេងឈួនសម្លាប់ខ្ញុំស្ងាត់ទាំងអស់គ្នាយើងចាប់ផ្ដើមរៀនយេឈីងសៀន ឯងសម្លឹងមើលអ្នកគ្រូជាងធ្វើអីគិតថាខ្លួនឯងល្បីបន្តិចបន្តួចនឹងអាចធ្វើអ្វីតាមចិត្តបានមែនទេខ្ញុំមើលអ្នកមានគុណរបស់ខ្ញុំវាពាក់ព័ន្ធអីនឹងឯងអ្នកមានគុណកុំមកធ្វើជាមនុស្សល្អនៅទីនេះអីអ្នកគ្រូជាងក៏មិនមែនជាមនុស្សដែលឯងអាចមកហៅស្និទ្ធស្នាលបានដែរវ៉ាងវិនយ៉ាវអង្គុយចុះទៅកុំរំខានពេលរៀនអ្នកគ្រូខ្ញុំគ្រាន់តែនិយាយជំនួសអ្នកគ្រូទេបើនិយាយមួយម៉ាត់ទៀតឯងនឹងស្ដាយក្រោយមិនខានបងឈៀងអាយេឈីងសៀនឥឡូវវាកាន់តែខ្លាំងឆ្នះឡើងហើយសិស្សក្នុងថ្នាក់ទាំងមូលប្រៀបដូចជាចាត់ទុកគេជាព្រះទៅហើយស្អែកនេះខ្ញុំនឹងដណ្ដើមមុខមាត់ក្លឹបគុណគ្មានដាវត្រឡប់មកវិញខ្ញុំនឹងយកវាត្រឡប់មកវិញដោយខ្លួនឯងអ្នកគ្រូយ៉េងអ្នកគ្រូកំពុងជួបបញ្ហាអ្វីមែនទេមានអ្វីទេគ្រាន់តែជារឿងផ្ទាល់ខ្លួនក្នុងគ្រួសារបន្តិចបន្តួចប៉ុណ្ណោះរឿងបន្តិចបន្តួចមិនធ្វើឲ្យដៃអ្នកគ្រូញ័រដល់ថ្នាក់នេះទេអ្នកគ្រូយ៉េងល្អអីទៅលុយ5លានដែលឪពុកនាងជំពាក់ថ្ងៃនេះដល់ពេលត្រូវដោះស្រាយឲ្យច្បាស់ការហើយខ្ញុំកំពុងរកវិធីដោះស្រាយហើយសូមមេត្តាពន្យាពេលឲ្យខ្ញុំ2 3ថ្ងៃទៀតទៅម្ដាយខ្ញុំកំពុងដេកលើគ្រែពេទ្យនៅឡើយបើគ្មានលុយអញ្ចឹងក៏ទៅជាមួយពួកយើងទៅយកនាងទៅបញ្ចាំជំនួសក៏បានដែរលែងដៃខ្ញុំអញប៉ះត្រូវកន្លែងណាខ្លះរបស់នាងអាល្អិតដឹងទេថាខ្ញុំជាមនុស្សរបស់នរណាខ្ញុំសួរឯងឯងប៉ះគាត់ត្រង់ណាស្អែកយកលិខិតជំពាក់បំណុលទាំងអស់មកទីនេះអាប់អូនរងចាំមើលទៅបើបងឡងដឹងរឿងនេះគេនឹងមិនឲ្យឯងរស់នៅតំបន់នេះដោយសុខស្រួលឡើយយេឈីងសួនអ្នកមិនគួរចូលមកពាក់ព័ន្ធរឿងនេះទេពួកគេពិតជាមិនមែនជាមនុស្សងាយស្រួលឡើយចាប់ពីថ្ងៃនេះទៅរឿងរបស់អ្នកគឺជាការទទួលខុសត្រូវរបស់ខ្ញុំអរគុណច្រើនបងឡងខ្ញុំត្រូវគេធ្វើបាបហើយវាជាសិស្សម្នាក់វាឈ្មោះយេឈីងសួនអញនឹងទៅចាត់ការវាត្រឡប់មកវិញហើយគេគឺជាប្រធានក្លឹបក្បាច់គុណកាលពីឆ្នាំមុនជាប់លេខ3ក្នុងការប្រកួតរំយុវជនចប់ហើយគាត់ច្បាស់ជាមករកយេឈីងស្វានហើយអញមែនទេយេឈីងស្វានមានការអីថ្មីនេះគេល្បីពេញសាលាថាអញម្នាក់អញវីបក្រុមអ្នកលេងត្រកូលវាងរាប់សិបនាក់ហើយក៏មានគេនិយាយទៀតថាអញខ្លាំងជាងប្រធានក្លឹបរំដូចជាខ្ញុំទៅទៀតបងឈៀងឥឡូវនេះវាចង់ខ្លាំងណាស់